ម្រាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃសុក្រ100ខែកដិកឆ្នាំមូមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី7ខែវិច្ឆិកាគ្រិស្តសករាជ2014ដែលជាថ្ងៃទី3នៃពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែនៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដូចតទៅរដ្ឋសភានឹងក៏ហៅមន្ត្រីរដ្ឋាភិបាលបំភ្លឺករណីសង្ស័យពុករលួយនៅសប្តាហ៍ក្រោយបើយោងតាមគេហទំព័រអសីសេរីបានចុះផ្សាយថាគណៈកម្មការថ្មីនៃរដ្ឋសភាដែលទើបតែបង្កើតនៅអាណត្តិទី5នេះក្រុងក៏ហៅតំណាងក្រសួងស្ថាប័នមួយចំនួនឲ្យចូលបំភ្លឺពីបញ្ហាពុករលួយនៅសប្តាហ៍ក្រោយការក៏ហៅនេះធ្វើឡើងតាមបណ្ដឹងរបស់ប្រជាពលរដ្ឋនិងមន្ត្រីពាក់ព័ន្ធរាជការដែលបានប្តឹងពីករណីប្រព្រឹត្តអំពើពុករលួយរបស់មន្ត្រីថ្នាក់ធំក្នុងជួររដ្ឋាភិបាលគេហទំព័រដដែលនេះបានបន្តឲ្យដឹងទៀតថាគណៈកម្មការទី10នៃរដ្ឋសភានៅសប្តាហ៍ក្រោយនឹងរៀបចំលិខិតមន្ត្រីជំនាញយ៉ាងតិច2អង្គភាពដើម្បីសុំពិនិត្យលើលទ្ធភាពក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយស្ថាប័នទាំងនោះរួមមានក្រមប្រឹក្សាជាតិប្រឆាំងអំពើពុករលួយនិងអង្គភាពប្រឆាំងអំពើពុករលួយគណៈកម្មការនេះចង់ដឹងថាស្ថាប័នប្រចាំអង្គពុករលួយទាំងពីរនេះបានធ្វើអ្វីខ្លះហើយនឹងមិនទាន់ធ្វើអ្វីខ្លះបន្តមកទៀតគណៈកម្មការជំនាញនឹងកោះហៅក្រសួងសុខាភិបាលនិងសាលារដ្ឋាភិបាលភ្នំពេញឲ្យបំភ្លឺបញ្ហាពុករលួយពីរផ្សេងគ្នាក្រសួងសុខាភិបាលនឹងត្រូវចោទសួរពីការលួចទីស្តីការក្រសួងនិងការដោះដូរមន្ទីរពេទ្យមួយចំនួនទៀតនៅរដ្ឋាភិបាលភ្នំពេញចំណែកឯសាលារដ្ឋាភិបាលភ្នំពេញនឹងត្រូវហៅឲ្យឆ្លើយពាក់ព័ន្ធនឹងដីសម្បត្តិសេដ្ឋកិច្ចនៅតំបន់បូរីកិឡាប្រធានគណៈកម្មការអង្គការបោះសម្អាតនិងប្រជាអំពើពុករលួយនៃរដ្ឋសភាលោកហូវ៉ាន់មានប្រសាសន៍ថាគណៈកម្មការនេះបានទទួលព័ត៌មានច្រើនពីបញ្ហាពុករលួយក្នុងសង្គមកម្ពុជាជាពិសេសការលួចដូរទ្រព្យសម្បត្តិរដ្ឋនិងការរំលោភអំណាចប៉ុន្តែដើមបណ្ដឹងភាគច្រើនមិនហ៊ានចេញមកឡើយលោកបន្តថាគណៈកម្មការនេះនឹងជំរុញឲ្យអង្គភាពប្រជាអំពើពុករលួយអនុវត្តទូរនីតិរបស់ខ្លួនដើម្បីទទួលបានទំនុកចិត្តពីសំណាក់ប្រជាពលរដ្ឋហើយគណៈកម្មការទី10នៃរដ្ឋសភានឹងក៏ហៅក្រសួងស្ថាប័ននានាមកសួរណែនាំបន្ថែមទៀតគណៈកម្មការទី10នៃរដ្ឋសភាបានទទួលពាក្យបណ្ដឹងតកតងនឹងបញ្ហាពុករលួយប្រមាណ20ក្នុងរយៈពេលជាង2ខែបន្ទាប់ពីបកប្រឆាំងចូលទៅអង្គុយក្នុងរដ្ឋសភាក្រសួងសុខាភិបាលបានលួចអគារទីស្តីការក្រសួងដែលមានទីតាំងស្ថិតនៅផ្លូវកម្ពុជាក្រោមទៅឲ្យអង្គការអ្នកមានទ្រព្យសម្បត្តិស្តុកស្ដម្ភម្នាក់នៅភ្នំពេញក្នុងអំឡុងឆ្នាំ2014នេះមន្ត្រីនៅក្រសួងសុខាភិបាលបញ្ជាក់ថាបុគ្គលិកទាំងអស់ធ្វើការនៅក្រសួងនេះត្រូវបានគេចាយប្រាក់ឲ្យសមាមាត្រនឹងតំណែងនីមួយៗចំណែកករណីដេកធ្លីនៅតំបន់បូរីកិឡាវិញសាលារដ្ឋាភិបាលភ្នំពេញនិងក្រុមហ៊ុនផានអ៊ីមិចបានធ្វើកិច្ចសន្យាជាមួយប្រជាពលរដ្ឋថានឹងសាងសង់អគារស្នាក់នៅឲ្យប្រជាពលរដ្ឋបូរីកិឡាចំនួន10អគារប៉ុន្តែពេលសាងសង់ជាក់ស្ដែងក្រុមហ៊ុននេះសាងសង់អគារតែ8អគារប៉ុណ្ណោះមិនតែប៉ុណ្ណោះពលរដ្ឋរកឃើញថាអញ្ញាធរថែមទាំងយកបន្ទប់មួយចំនួនដែលក្រុមហ៊ុនសាងសង់រួចយកទៅលក់ថែមទៀតផងគណៈកម្មការទី10នៃរដ្ឋសភាទើបបានដោះស្រាយបញ្ចប់ទំនាស់មួយនៅក្នុងក្រសួងការពារជាតិពាក់ព័ន្ធនឹងបណ្ដឹងបញ្ហាពុករលួយលោកហូវ៉ាន់ប្រាប់ថានៅដើមសប្តាហ៍នេះសាស្ត្រាចារ្យ4នាក់នៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលកងយុទ្ធពលខេមរៈភូមិន្ទបានប្តឹងមកកាន់គណៈកម្មការទី10នៃរដ្ឋសភាជុំវិញភាពមិនប្រក្រតីក្នុងការចាត់ចែងការងារសាស្ត្រាចារ្យទាំងនោះដោយសារថ្នាក់ដឹកនាំសាកលវិទ្យាល័យនេះសង្ស័យថាសាស្ត្រាចារ្យទាំង4នាក់ជាអ្នកប្តឹងករណីពុករលួយនៅសាកលវិទ្យាល័យនេះទៅអង្គភាពប្រជាអំពើពុករលួយលោកហូវ៉ាន់ស្នើឲ្យមន្ត្រីរាជការដែលមានបំណងចង់ប្តឹងពីករណីពុករលួយសូមប្តឹងទៅកាន់គណៈកម្មការទី10នៃរដ្ឋសភាហើយព័ត៌មានទាំងអស់នឹងត្រូវរក្សាការសម្ងាត់ការចំណាយទទួលជនភៀសខ្លួនពីអូស្ត្រាលីបើយោងតាមបទវិភាគនៃគេហទំព័រអស៊ីសេរីបានចុះផ្សាយថាបន្ទាប់ពីមានរឿងជំរងចម្រាស់លើការបញ្ជូននឹងទទួលជនភៀសខ្លួនពីប្រទេសអូស្ត្រាលីគ្រប់ស្ថាប័ននិងភាគីទាំងអស់បានប្រឆាំងលើកិច្ចព្រមព្រៀងដែលរដ្ឋាភិបាលកម្ពុជាបានសម្រេចនោះការទទួលជនភៀសខ្លួនពីអូស្ត្រាលីរដ្ឋាភិបាលកម្ពុជាត្រូវចំណាយទឹកប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់សម្រាប់ជនភៀសខ្លួនទាំងនោះដើម្បីធានាបាននូវការរស់នៅសមរម្យដូចគ្នានឹងការរស់នៅប្រទេសអូស្ត្រាលីដែរស្របពេលដែលរដ្ឋាភិបាលកម្ពុជាបានទទួលជំនួយអភិវឌ្ឍប្រមាណ40លានដុល្លារអាមេរិកតាមរយៈការចុះកិច្ចព្រមព្រៀងទទួលជនភៀសខ្លួនពីប្រទេសអូស្ត្រាលីនោះប៉ុន្តែកិច្ចព្រមព្រៀងនេះប្រទេសកម្ពុជាអាចប្រឈមនឹងការចំណាយលើសលប់ប្រសិនបើកម្ពុជាអះអាងថាធានាជនភៀសខ្លួននោះអាចទទួលបាននូវការរស់នៅសមរម្យការវិដំឡៃរបស់ក្រុមអ្នកសេដ្ឋកិច្ចមួយចំនួនបានរកឃើញថាប្រទេសកម្ពុជា